ះថ្ងៃកូនដែងវាធ្វើ baby shower ហើយអ្នកទាំងអស់គ្នាមកទស្សនាកំសាន្តទាំងអស់គ្នាហើយនាំគ្នាចូលទៅក្នុងផ្ទះដើម្បីទស្សនាកំសាន្តតើគេប្រពកម្មវិធី baby shower ងូតទឹកឲ្យកូនងាមតនកើតហ្នឹងគេធ្វើអីខ្លះកូនក្មេងនៅនេះហ្នឹងសម្រាប់កូនក្មេងហើយនេះគឺជាទេសភាពនៅតាមដងផ្លូវហើយយើងក៏បានចូលមកហើយហើយនេះគឺគេដាក់ពេតប៉ោងអញ្ចឹងដើម្បីឲ្យភ្ញៀវឃើញហ្នឹងបើអត់ដាក់ភ្ញៀវអត់ដឹងថាផ្ទះណាទេគេដាក់ពេតប៉ោង2 3អញ្ចឹងសម្រាប់សម្គាល់ឲ្យភ្ញៀវដឹងដើរទៅមើលខាងក្រោយមើលតើគេធ្វើអីខ្លះចុះទៅជាមួយខ្ញុំហើយវាល្ងាចហើយជិតយប់ហើយពួកគេឡាយរវល់ធ្វើការហ្នឹងហើយនេះហើយទៅតើចាប់ផ្ដើមជៀននៅអេករ៉ូលទៅជៀនបានប៉ុណ្ណេះទេបានប៉ុណ្ណឹងជៀនជាបដោះអសន្នសិនទេហើយខាងនេះគឺអេករ៉ូកំពុងតែជៀនអត់ទាន់ឆ្អិននៅឡើយទេជៀនជិតអស់ពាក់កដាលហើយThank you.
សាច់ហ្នឹងចាំតែបានមកសាច់បាទអូយអូយឃ្លៀនមួយឯងខលគឺពងធឿនបាទឃើញមនុស្សនេះសប្បាយនេះអត់ដែរវាអត់ដែរបានចេញអីចូលវាចូលកឥងExcuse me, big boobs. Okay. Don't worry. Don't worry.